្នៅមិនហេកូនមិនសអញ្ចឹងអូយម៉ាក់មានអីឆ្ងាយគ្រប់យ៉ាងដើម្បីកូនកូនដើម្បីឲ្យកូនទៅទិញលេម៉ែប្រាប់ហើយថាកូនឲ្យញ៉ាំអីដែលធម្មជាតិធម្មជាតិមកអត់ទេនេះមើលប្តីឥឡូវសួរអត់ទេឥឡូវសួរម៉ែឯណាកូនណានេះកូនលំយងនេះកណោតនឹងខំកោសការ៉ុតឲ្យញ៉ាំផងអីផងតែម៉ែអត់បានសាច់ស្អាតហើយចាំមិនចិត្តទៅងូទៅកោកោកូននឹងចិត្តលិតកញ្ញាឡាប់អរកូនលំយងនឹងចិត្តលិតហើយនេះកូនស៊ីខែឥឡូវគេនិយាយពាក្យហៅបាទគាត់មិនសម្រាប់ខ្លួនឯងហ្នឹងបើលងខ្លួនឯងអឺសរឯកូនថាកូនខ្លួនឯងថាកូននឹងវិញពងមើលមកខ្ញុំហ្នឹងប្រែមិនខំវិជ្ជាអត់ដឹងខ្ញុំនិយាយខាងលើឯងឡើងហេរត់មកយើងតកកញ្ចក់មួយនៅក្នុងបន្ទប់ផ្សែងណាតែអត់ទាន់យកឡើងទៅលើទេដល់ពេលកូនបឿអ่ะកូនបឿអីគេនេះកូនហៅកូនណាឈ្មោះគេកូនចាក់យ៉ាជីវ័នអូចាក់យ៉ាជីវ័នជីវ័នជីវ័នបានមិនខួបអីជីវ័នណាគេអ្នកតយកញ្ញាមនិតណូណូណូប្រាក់ក្តីសៃហាប្រាក់ក្តីហៃបងប្រាក់ក្តីហៃបងសៃហាអ្នកទៅទទួលចាគ្នាមកអញ្ចឹងហ្នឹងឥឡូវហ្នឹងបានមកខួបជាងហើយកំពុងឆ្លោះកញ្ចក់ខ្លួនឯងបើគេគេលុយយាយទៅបើតែកូនដូចឈ្មោះអីគេសៃហាមិនចាក់យ៉ាអាសៃហាអត់ទៅដល់មកចាក់សិកាអបិធំចាក់សិកាហឹងតែគេបំភ្លេចចាយយកមកសាទៅសំខាន់និយាយចាអរគុណតាមចាក់សិកាអបិគេយ៉ាគេលូចាសាលែនចាអរគុណតាកាន់អ្នកសិកាអបិនៅក្នុងកម្មវិធីអរគុណតាកាន់បរិយាហេតុធិចលុយទីចាមានវិឡាភ្លូវិឡាតលអបិនៅក្នុងសំឡំហែកាយអង្គតឹកក្លឹបហាត់ប្រានទីតាំងគឺស្ថិតនៅតាមបដាទៅជាលេខ1នៅទល់មុខនៅវិទ្យាល័យច្បាប់អំពើរដ្ឋនីភ្នំពេញសម្រាប់អ្នកគាត់ចង់ទិញផ្ទះនៅបរិយាហេតុធិចលុយសេរីព្រោះនៅក្នុងផ្ទះបើគេនឹងនិយាយពីបន្ទប់គេវិញអូឡងស្អាតហ្មងឯកកប់ហ្មងចាដាក់ធ្លាប់ទៅនៅគេធ្លាប់នៅចឹងគេអាចចូលមើលគំរូផ្ទះគេសោះមើលតាមភូមិហ្នឹងចាតេតាំងទៅបរិយាហេតុលុយសេរី09760077 បរិយាហេតុលុយសេរីដើម្បីអំពីនឹងសុភមង្គលគ្រួសាររបស់លោកអរគុណតាចាចាភេសជ្ជៈបើកម្លាំងក្រុនសានចឹងក្រុនសានគឺភេសជ្ជៈមកពីខាងប្រទេសកូរ៉េរៀបចំផលិតដោយរោងចក្រ HTB និង LG Household and Healthcare ដែលជួយបំបត្តិនៅភាពនឿយហត់ភាពអស់កម្លាំងជួយឲ្យស្វាងស្វឹងហើយជាពិសេសបើសិនយើងកំពុងងុយកេងមីមីហ្នឹងដាក់ក្រុនសានទៅគឺស្វាងតែម្ដងហើយធំខាងបើកម្លាំងក្រុនសានពិសាភេសជ្ជៈបើកម្លាំងពិសាក្រុនសានអាចតាក់ទងបោះដុំលក់រីបន្តភេសជ្ជៈបើកម្លាំងក្រុនសាន0885544098 0885544098ភេសជ្ជៈបើកម្លាំងក្រុនសានបានចូលរួមនៅក្នុងថ្ងៃពិធីកំចេញតែប្រដានៅថ្ងៃទី1ខែមេសាចំនួន100កេសសម្រាប់ចែកជូនទៅកាន់ប្រិយមិត្តស្ដាប់តាមដងផ្លូវចា៎នឹងអរគុណបន្តទៅខាងប្រិយស្នេហ៍កម្ពុជាដែលមានដៃគូចាត់ចែងបញ្ញាទូទាំង25ខាត់ក្រុងហើយជាពិសេសក៏មាននៅខាងក្រៅប្រទេសនឹងគឺចំនួន192ប្រទេសនៅលើសកលលោកផងដែរប្រិយស្នេហ៍កម្ពុជាទទួលសេវាបញ្ញាគឺឆាប់រហ័សសុខភាពហើយមានទំនុកចិត្តខ្ពស់និងតម្លៃសមរម្យទៀតផងលោកអ្នកអាចតាក់ទងទៅខាងភ្នាក់ងារសេវាកម្មប្រិយស្នេហ៍កម្ពុជាតាមលេខទូរស័ព្ទ1800 21 ការ៉េ5ប្រិយស្នេហ៍កម្ពុជាបានដល់គ្រប់គ្នាគ្រប់ទីកន្លែងចា៎នឹងអរគុណទៅខាង Vigo វិញក៏អេបចាលោកអ្នកតើគាត់ក្នុងឱកាសបន់ភូមិ ABC នេះណាគឺខាងសម្រាប់អតិថិជន Vigo Taxi ជិះតាមរយៈ Vigo App នឹងទទួលបានការបញ្ចុះតម្លៃរហូតដល់តែ 50% ភ្លាមៗតែម្ដងអញ្ចឹងលោកអ្នកអាចតាក់ទងទៅលេខទូរស័ព្ទ Vigo Taxi បាន0969 660 660ចាអរគុណជាបន្តទៅកាន់អាសាជីលោកបាមានប្រសិទ្ធភាពខ្ពស់ក្នុងការបង្កើនការចងចាំនិងជំនួយដល់សុខភាពខួរក្បាលប្រចាំថ្ងៃរបស់លោកអ្នកលោកអ្នកអាចតាក់ទងទៅកាន់ជីលោកបាស្ដាប់7 8 7 9 9 7 8 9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 
ំពេញចាជាមន្ទីរមន្ទីរពេទ្យចិរិយភ្នំពេញមានវិជ្ជាបណ្ឌិតជំនាញការវៀតណាមមកពីមន្ទីរពេទ្យចិរិយហូជីមីងសហការជាមួយនឹងមន្ទីរពេទ្យចិរិយភ្នំពេញធ្វើការព្យាបាលនិងប្រឹក្សាដែលផ្ទាល់ផងដែរទៅលើផ្នែកពីគ្រោះជំងឺទូទៅផ្នែកវះកាត់និងផ្នែកអមដែលវិជ្ជាសាស្ត្រផងដែរសម្រាប់អ្នកតកតចង់ដឹងព័ត៌មានបន្ថែមអាចទៅដល់ចិរិយដែលផ្ទាល់បានចាសៃឋានគឺនៅខាងផ្លូវលេខ1ភូមិតងៅសង្កាត់នៃរដ្ឋខណ្ឌច្បារអំពៅរាជធានីភ្នំពេញឬក៏តាក់ទងទៅលេខទូរស័ព្ទដែលផ្ទាល់របស់មន្ទីរពេទ្យចិរិយភ្នំពេញ0186410001ជាពិសេសគឺមានការសង្គ្រោះផ្នែកសង្គ្រោះរបស់គេ24ម៉ោងឬ24ម៉ោងតែម្ដងចា Exol ជាប្រេងរំអិលអារ៉ាប់មុនគេបង្អស់ Exol ក្ហមសម្រាប់ម៉ូតូចង្កឹះលេខ Exol Kia សម្រាប់ម៉ូតូថ្មី Exol បៃតងសម្រាប់ម៉ូតូអូតូ Exol ថាមពលនៃប្រេង Dubai 071ការ៉េ5 68 011 995 996ចាសូមព័ត៌មានមួយចាប់ពីខាងប្រាប់អ្នកស្ដាប់ ABC បងលីងចាក៏បានបាក់សាតែមកឈ្មោះថាឡាចសៀងហេងអាយុ12ឆ្នាំហើយផុនភិកនេះគឺពាក់អាវឈាមជ្រូកដៃខ្លីចាហើយនឹងខោទឹកបិចខ្លីហើយសក់គាត់រៀងខ្លីមានរៀងធំល្មមណាស់ទេសម្បល់ស្អាតហើយជីកង់ពណ៌ផ្សោលៀបកាឈូកចាជីទៅចេញពីខាងភូមិតាពេងព្រះស្រុកប្រៃឆោខាងខាត់កំពង់ចាមដែលបាត់កាលពីល្ងាចមិញណាហើយមិនសិនជាខាងប្រមែនស្ដាប់ FC ដែលគាត់បាត់ប្រទេសឃើញក្មេងអាយុ12ឆ្នាំហើយជីកង់ពណ៌ផ្សោលៀបកាឈូកនឹងជួយតតមកខាង Show ABC ផងចាចាអរគុណតាអ្ហ៎យីរឿងបន្តទៀតចាសុំបន្តទៀតមកចាចានឹងនិយាយក្មេងអ្ហ៎យីអីយ៉ាទៅអរគុណនឹងនឹង
និយាយអីនិយាយទៅបាទអរគុណប្រិមិត្តបើយើងមានការ like ក្នុង page ចឹងអេណាចឹងប្រិមិត្តអាចចូលមើលបានហើយជួយ share ផងសម្រាប់កម្មវិធីព្រឹកនេះណោះបាទអរគុណតោះមកលើសុំព័ត៌មានពីខាងកណិការមកសុំព័ត៌មានមួយសិនពីខាងប្រិមិត្តអ្នកស្ដាប់របស់យើងបងបងហាក់ហ្នឹងឯងគាត់ផ្ញើព័ត៌មានមកគាត់ប្រាប់ថាគាត់អ្នករស់នៅខាងខេត្តព្រៃវែងហ្មងសាលាគាត់ថាថ្ងៃហ្នឹងគឺសម្ដេចតេជោហ៊ុនសែនហ្នឹងអញ្ជើញទៅបើកការដ្ឋានសាងសង់ផ្លូវឡើងវិញនៅខាងផ្លូវជាតិលេខ11តភ្ជាប់ពីអ្នកលឿងទៅកាន់ថ្នាក់តតឹងចាខេត្តត្បូងឃ្មុំប្រវែងប្រវែងចាប្រវែងជាង96គីឡូម៉ែត្រដែលស្មើនឹងទឹកប្រាក់ជាង94លានដុល្លារចាកាត់ទៅផ្លូវហ្នឹងគេបាក់ការដ្ឋានសាងសង់ហ្នឹងម្ដងណាសាលាតាលីមីគឺគេបើកសាឡើងវិញពីផ្លូវជាតិលេខ11ឡើងទៅផ្លូវវាងប្រវែងសរុបប្រហែលជា99648គីឡូម៉ែត្រដើម្បីជួយសម្រួលទៅដល់ការធ្វើដំណើរនៅដឹងជន់តំណែងរបស់ប្រជាពលរដ្ឋព្រោះផ្លូវហ្នឹងពិបាកធ្វើដំណើរខ្លាំងណាតែផ្លូវហ្នឹងផ្លូវរបៀបថាកបាត់ក្រុងដែលគេត្រូវធ្វើដំណើរទៅមកច្រើនអញ្ចឹងណាឥឡូវហ្នឹងឯងចាប់ផ្ដើមធ្វើការបើកការដ្ឋានសាងសង់ឯងអញ្ចឹងតិចទៀតគឺអ្នកដែលគាត់រស់នៅខាងហ្នឹងគាត់នឹងមានផ្លូវធ្វើដំណើរសួរពួកផ្លូវហ្នឹងពេលភ្លៀងពេលអីអញ្ចឹងគឺទឹកជំនន់ណាចាទឹកជំនន់លិចហ្នឹងឯងលិចបាក់ធ្វើដំណើររហូតតែរហូតឆ្នាំហ្មងឥឡូវហ្នឹងគឺផ្លូវហ្នឹងចាប់ផ្ដើមបើកការដ្ឋានសាងសង់ឯងនៅលើប្រវែងប្រហែលជា96គីឡូម៉ែត្រនៅក្នុងតម្លៃទឹកប្រាក់ហ្នឹងរហូតដល់ជាង94លានដុល្លារ94លានដុល្លារអូចាដៃជួយអ្នកព្រៃវែងមួយទេអ្នកព្រៃវែងខ្ញុំគឺមានដៃអូតគេហើយណាចាខ្ញុំថាស្អីព្រៃវែងស្អីព្រៃវែងចាថ្ងៃណាជួបទៅដល់ត្បូងឃ្មុំវិញណាបាទបាទព្រៃវែងទៅត្បូងឃ្មុំណាទៅដល់ខាងខេត្តត្បូងឃ្មុំទៀតណាបាទចាតែឲ្យក៏មកដល់ចិត្តនឹងកោកខេត្តពោធិ៍សាត់នៅចិត្តនឹងកន្លែងហាងបាយមួយហើយតតមកជុំផងអីផងអញ្ចឹងទៅគាត់ខ្លាចគាត់ស្គាល់អញ្ចឹងណាពេលដែលយើងឲ្យគាត់ព្យាយាមទៅស៊ូនាំអ្នកនៅខាងក្បែរហ្នឹងក៏ខាងម្ចាស់ហាងបាយរបស់ប្រជាជនតាដាហ្នឹងគឺគាត់បានប្រាប់ថាទីតាំងគឺនៅខាងភូមិក្បាលទឹកទីតាំងគឺនៅខាងភូមិក្បាលក្រែនៅខាងឃុំតាផ្ទះម្ដងស្រុកកោកខេត្តពោធិ៍សាត់ហើយយើងក៏អូខេរណ្ដាយករឿងក្មេងស្រីម្នាក់អ្នកអាយុប្រហែលជា15ឆ្នាំរសាន់ដែតពេលយប់ម៉ោង11កន្លះចា៎តាក់តងមក ABC នៅដល់ក្រកកចា៎អឺមិនដាក់រូបគេទេហ្នឹងហើយអូយចង្អាយចឹងបានខ្ញុំតែដាក់ចិត្តពេកគឺណែក្រោយពេលតាក់តងមក ABC ABC តាក់តងប៉លីសក្រកកណែធ្វើការនៅកន្លែងហ្នឹង24ម៉ោងយកចិត្តទុកដាក់យ៉ាងខ្លាំងអឺសំខាន់គឺម្ចាស់ហាងបាយនៅក្រកកហ្នឹងណែឲ្យក្មេងញ៉ាំបាយឲ្យក្មេងស្នាក់នៅឲ្យតាក់តងទៅប៉លីសក៏តាក់តងមក ABC ABC ក៏តាក់តងចុះតាក់តងឡើងរហូតដល់មកឡានក្រុងដែលដឹកក្មេងស្រីនឹងមកភ្នំពេញឥឡូវបានជាមកដល់ហើយយើងក៏យកឡានសម្ដេចទៅជួយកទៅទទួលនៅបេឡានខណៈពេលនេះចា៎អត់ដឹងមកដល់វិទ្យុយើងហើយនៅទេនឹងគាត់ឲ្យខ្លះមិញហ្នឹងដាក់ LINE ពីម៉ោង11កន្លះយប់មកឲ្យប្រិមិត្តរបស់អាចារ្យ A ស្ដាប់គឺឲ្យ CK ស្ដាប់ឲ្យលំយ៉ងស្ដាប់សាឡាស្ដាប់ឲ្យគីលូស្ដាប់ឲ្យពើកោះកបីស្ដាប់ឲ្យកានិកាស្ដាប់តែសួររឿងយប់មិញគ្មានបែណាដឹងទេពីព្រោះមិនដែលមើល LINE អញ្ចឹងក៏បាក់ LINE នឹងឲ្យគេស្ដាប់ម្ដងទៀតទៅប្រាប់តែឲ្យរកតន្ត្រីមកពេលយប់យប់ពេលអីក៏ដោយខ្លួនឯងបោះខ្លួនឯងមិនដឹងរឿងផងហើយទៅរក Facebook អ្នកដតីណាយកមកនិយាយព័ត៌មានពេលព្រឹកបាននេះគឺអីដែលចង់បរិហារគេទាំងអស់គ្នានៅក្នុងវិសុតែម្ដងឲ្យដឹងថាទូនីតិរបស់សាលាដំណាក់របស់យើងដែលធ្វើនឹងគឺហេតុផលនឹងគឺធំបំផុតណាដាច់យាយមកពីកន្លែងណាមក ABC ណាប៉លីសជួយប្រិមិត្តរបស់ ABC តាមគ្រប់ខេត្តទាំងអស់ឬសូអីដែល ABC សុំសំណពរគឺគាត់ជួយចេញលួយឆៃឡានឲ្យទៀតចេញលួយឆៃឡានឲ្យទៀតជិះឡានក្រុងមកពីក្រកខេត្តពោធិ៍សាត់ហ្នឹងបងប្អូននៅពោធិ៍សាត់អ្នកលោកបាយនៅពោធិ៍សាត់អរគុណមែនតើដែលជួយក្មេងស្រីម្នាក់នេះមកលក្ខណៈពេលនេះក៏យើងយកឡានសម្ដេចទៅទទួលនៅបេឡានហើយណាមិនដឹងថាមកដល់វិសុហើយនៅទេនឹងក្រោយតែចង់ជំរាបជូនអំពីសេចក្តីសំខាន់របស់សាលាដំណាក់របស់ ABC ដែលភូមិ ABC យើងកំពុងតែធ្វើដើម្បីសាងសាលាដំណាក់នេះឲ្យតរតែបានតោះតែអរគុណលោកគ្រូសុំសនុំមួយសិនលោកគ្រូពីខាងប្រវត្តិសាស្ត្រគាត់តាក់ទងមកសុំចូលរួមហ្នឹងគាត់ថាគាត់បានមើលខាង Fresh New ដែលគេបានចោទថាមេធាវីកម្ពុជារបស់ត្រាំហ្នឹងគឺលៀនប្រកាសលៀនលែងពីដំណែងលោកគ្រូប្រកាសលៀនលែងហ្មងហើយគាត់ឆ្ងល់ថាគាត់ក៏ចូលមើលទៀតដែរនៅក្នុងហ្នឹងគេគាត់តែដាក់ថាមូលហេតុដែលលៀនលែងហ្នឹងគឺមកពីការខ្វែងគំនិតគ្នានៅក្នុងយុទ្ធសាស្ត្រនយោបាយយុទ្ធសាស្ត្រច្បាប់នៅក្នុងខាងសហរដ្ឋអាមេរិកហ្នឹងហើយគាត់ឆ្ងល់ថាយុទ្ធសាស្ត្រអីពួកអីបើតាមដឹងហ្នឹងគឺខាងត្រាំហ្នឹងតែងតែទុកចិត្តគ្រប់បែបយ៉ាងរាល់ការនិយាយថាឲ្យតែមេធាវីហ្នឹងគាត់ហាមមិននិយាយអីចឹងមកគឺត្រាំយកស្រាប់ទាំងអស់តែហេតុអីក៏ពេលហ្នឹងវាតែជាគេដូចប្រាប់អញ្ចឹងបើសិនណាជាត្រាំទៅចរចាជាមួយឃីមចុងអិនរឿងពាក់ព័ន្ធជាមួយនឹងសន្តិភាពរបស់ពិភពលោកដើម្បីកុំឲ្យមនុស្សវាផុតពូជចៃក៏និយាយប្រាប់ទៅទៅបីចរចាថ្ងៃហ្នឹងហើយស្អែកក៏ត្រាំរឿងជ្រួលបានដែរត្រាំនេះគឺប្រើនយោបាយអារម្មណ៍អារម្មណ៍ផ្ទះຕົកអារម្មណ៍អត់ពេញចិត្តអ្នកណានិយាយអីខុសទៅជានឹងគឺគាត់ដេញចោលយ៉ាងធម្មតារបស់ត្រាំណាយើងកុំទៅឆ្ងាយពេកអីមករឿងភូមិ ABC របស់យើងមក
ថ្ងៃទី1យើងនឹងមាន event ទៅសាងរឿងពាក់ព័ន្ធជាមួយនឹងចរាចរណ៍ដែលវាបាត់បង់ជីវិតច្រើននៅពេលចូលឆ្នាំខ្មែររៀងរាល់ឆ្នាំណាបាត់បង់ច្រើនណាទើបយើងស្លាប់វិញគឺមិនចេះបាញ់រងមុនចូលឆ្នាំដូច្នេះហើយយើងក៏ប្រើពាក្យស្លោកថាកុំចែងទេវតាទេវតានេះមានន័យថាស្លាប់ហើយបានទៅចាប់ជាតិចា៎អញ្ចឹងកុំឲ្យទេវតាគាត់ទៅមុនទៅកុំចំណែនគាត់ណាកុំទៅចែងគាត់តែចែងគាត់នឹងទៅហើយវាអត់បានឡើងទៅធ្វើទេវតាឡើយទៅនរកណោះការផឹកស្រាដែលសុខភាពរបស់អស់លោកម្ចាស់ប្រទេសម្ចាស់សង្គមនឹងដែលថាការផឹកស្រានឹងវាសុខភាពល្អនឹងគឺផលវាចេញមកដូចយ៉ាងស្លាប់រាប់រយអ្នករៀងរាល់ឆ្នាំចា៎បាទនេះសុំមួយសិនលោកគ្រូមកពីខាងប្រិមិត្តឯគាត់ទៅមកគាត់ថាគាត់គ្រប់ត្រូវដល់អីដែរ ABC របស់យើងធ្វើជាពិសេសកម្មវិធីកំចែងចាប់ដាស់ព្រោះគាត់ថាការយើងធ្វើនៅខាងមុំមួយគួរស្រើអីក៏នឹងគាត់ថាគាត់បានចូលរួមដែរណាបាទហើយគាត់ថាល្អព្រោះដូចដែលយើងដឹងស្រាប់ហើយថាគ្រោះថ្នាក់ចរាចរណ៍លើគឺច្រើនមែនតើគឺរាល់ថ្ងៃហ្មងណាបាទដល់ថ្នាក់សឹងនិយាយថាឥឡូវជំងឺអីផ្សេងផ្សេងវាដូចគេលែងសូវខ្វល់ទេតែសំខាន់រឿងគ្រោះថ្នាក់ចរាចរណ៍ចេញមកស្លាប់ចេញមកស្លាប់ហ្មងបាទហើយគាត់ថាថ្ងៃហ្នឹងគឺគាត់លើថាមានរបបកញ្ញារបស់យើងចូលរួមទៀតអញ្ចឹងគាត់ថាគាត់មាន idol ក្នុងចិត្តហើយគាត់ថាចាំគាត់ទៅជួយទិញកូប៉ុងជូនដល់របបកញ្ញារបស់យើងដែរចាសូមមួយទៀតលោកគ្រូពីខាងបងសេរីរតលោកគ្រូចាំបានកាត់នៃគ្រោះថ្នាក់ចរាចរណ៍បុករះនៅចំណុចចាប់មុខសាលាបឹងតបាយក៏សាកលវិទ្យាល័យច្បាប់ហ៎ចាគាត់ប្រាប់ថាគឺបុករះហ្នឹងគឺជាសាច់ញាតិរបស់គាត់ទាំង3នាក់ហ្នឹងហ្មងហើយថ្ងៃហ្នឹងឯងគឺ ABC បានយកឡានសម្ដេចហ៊ុនសែនរួមជាមួយនឹងឡានតបាយក្រហមសម្រាប់ដឹកសាកសពទៅហើយនឹងឡានសម្ដេចគឺដឹកក្រុមគ្រួសារសាច់ញាតិសពទៅកាលហ្នឹងគឺយើងធ្វើព័ត៌មានទៅដរិចរហូតហ្មងហើយបន្ទាប់ពីថ្ងៃហ្នឹងបានមួយថ្ងៃគឺយើងបានធ្វើកម្មវិធីកំចែងទេវតានៅកន្លែងកាត់ហេតុហ្នឹងផ្ទាល់ចាអូចាចាណាស់ហ្នឹងកាន់បដាហ្នឹងហើយកាន់បដាមានអ្នកស្លាប់នៅទីនេះចាហ្នឹងគឺគាត់ថាគ្រាន់តែលើលោកគ្រូធ្វើកម្មវិធីកំចែងទេវតាហ្នឹងសារជាថ្មីម្ដងទៀតគឺគាត់ត្រូវតែចូលរួមហ្មងដើម្បីរំលឹកទៅដល់ថ្ងៃមួយដែលចង់ថាគំនុំក៏ថាបានខឹងក៏ថាបានព្រោះថ្ងៃហ្នឹងគឺជាថ្ងៃដែលគាត់បាត់បង់សាច់ញាតិ3នាក់នៅក្នុងពេលតែមួយហ្នឹងតែម្ដងនៃសារកណៃបុករះមួយហ្នឹងចាហើយគាត់ថាវាជាសោតនីតិកម្មមួយហើយអរគុណ ABC ដែលតែងតែនិយាយពាក់ព័ន្ធជាមួយនឹងរឿងច្បាប់ចរាចរណ៍ដើម្បីដាស់សតិដល់អ្នកដែលមានឡានជិះឲ្យបើកលឿនទាំងអស់មានម៉ូតូជិះដោយស្វឹងអីផ្សេងផ្សេងនឹងឯងចា៎បាទបាទហ្នឹងហើយចឹងក៏ផ្លេចចូលរួមបងថ្ងៃមួយណចា៎ថ្ងៃមួយបងអាចចូលរួមបានដូចគ្នាដែរយើងធ្វើនិយាយទៅគឺយើងធ្វើតាមស្តុកដឹងឲ្យច្រើនកន្លែងណនឹងស្តុកក្រាប់ក្រាប់នេះស្រាប់នេះគឺ ABC អន្តរកម្មពិសេស 107.5 ទូទាំងប្រទេសក្រុមកលែងគ្រប់ទីឬសូតែសំឡេងរបស់ ABC គឺជាបរិយាកាសដ៏ល្អរបស់អ្វីពេលព្រឹកសម្រាប់ពួកម៉ាក់ទាំងអស់ដែលកំពុងហូបកាហ្វេកំពុងរៀបចំធ្វើដំណើរទៅធ្វើការឬនៅក្នុងឡានខណៈពេលនេះតែគួរឲ្យស្ដាយ pollution វាដូចជាមិនសូវស្អាតប្រហែលវាក្លិនខ្ទេចខ្ទេចហ្មងហើយគេបាយលោកគ្រូហើយខ្ញុំខ្លាំងផកផកហ្នឹងហើយផកផកបាយខ្ញុំខ្លាំងផកផកឲ្យលោកគ្រូព្រោះបាយជាច្រើនមានអត់ត្រឡប់មានអឺកណ្ដិកានិយាយដូចថាខ្លួនឯងឥឡូវពីអ្នកហ្នឹងធ្វើមើលណាគេក្បៃជាងបើហែគ្នាសិខេសិខេប្រយ័ត្នប្រយ័ត្នបងអត់នៅគេបាយអូនឯងព្រមខ្លួនលោកគ្រូថ្ងៃហ្នឹងសិខេយកចាំឈិងចាំងតែឧបត្ថម្ភដែរចាឧបត្ថម្ភដែរមាត់ហ្វូនសិផបដោលុយបដោលុយបានកាន់តែច្រើនជាងមុនឥឡូវនេះគឺលុយ1ដុល្លារបដោបានរហូតដល់ទៅ150ដុល្លារដែលប្រហែលនឹង3000នាទីឬក៏ទៅនៃអ៊ីនធឺណិតនឹងគឺ6000មេហ្គាបៃតដែលមានសុពលភាពរហូតដល់ទៅរយៈពេល7ថ្ងៃដើម្បីបដោលុយសំចិត្តផ្កាយ6236ផ្កាយ100ជ្រុងជ្រូកចាប់ពលមានបន្ថែមសមត្ថកម្មលេខ17777មាត់ហ្វូនកាន់តែចិត្តស្និទ្ធចាអរគុណតាខាងអូសាឡាតក្រៃធម្មជាតិ 100% ដែលជួយរក្សាសម្ពាធឈាមចលនាបដងជំរុញនៃការលូតលាស់នៃឆ្អឹងហើយកាត់បន្ថយនៅកម្រិតជាតិអាស៊ីតនៅក្នុងរាងកាយមានph 8ល្អសម្រាប់ការឆុងទឹកដោះគោដល់ទារកមានលក់គ្រប់ទីផ្សារ25ខាត់ក្រុង15 98 42 52និងអរគុណតាខាងព្រៃរំអិល XO ដែលជាព្រៃរំអិលអារ៉ាប់មុនគេបងអស់ដែលផលិតដំរីតាប្រភេទម៉ូតូនៅប្រទេសកម្ពុជាមាន XO ក្រហមសម្រាប់ម៉ូតូចកេះលេខ XO Q សម្រាប់ម៉ូតូថ្មីចាក់ XO បៃតងសម្រាប់ម៉ូតូអូតូតតលេខទូរស័ព្ទព្រៃរំអិល XO 011 995 996ចាអរគុណបន្តទៀតចានឹងអរគុណបន្តទៅកាន់ Vigo App ចាហាយតាក់ស៊ីទីជីតាមរយៈទូរស័ព្ទដៃដែលអត់ចាំបាច់ខ្វល់ពីសុវត្ថិភាពរបស់លោកអ្នកព្រោះធានាសុវត្ថិភាព 100% រហ័សសុវត្ថិភាពខ្ពស់ហើយជាពិសេសគឺតន់ចិត្តតែម្ដងទៅយកដល់កន្លែងគ្រប់ទីកន្លែងទាំងអស់អូយកញ្ញាស៊ីខែស្អីទេចាហើយខាង Vigo App ឥឡូវនេះគឺក៏មាន promotion ពិសេសសម្រាប់លោកអ្នកដែលចង់ទៅណាមកណាក្នុងថ្ងៃភូមិ ABC មកលេងភូមិ ABC ហ្មងណាចាគឺបញ្ចុះតម្លៃ 50% ភ្លាមៗតែម្ដងលោកអ្នកអាចចូលទៅ download App ឬតាក់ទងតាមរយៈទូរស័ព្ទដៃរបស់ Vigo App ចា0965 660 660ឬក៏0699 660 660ចានអរគុណបន្តទៀតទៅដល់ភេទជ្ជៈបាតាន់ចាបាតាន់ត្រូវបានប្រជាជននៅប្រទេសកូរ៉េទទួលស្គាល់ថាស្រវឹងស្រាក៏ស្វាងងុយគេងក៏ស្វាងអត់ថត់មកចាំចាអស់កម្លាំងក៏ស្វាងចាបាតាន់អីធំជាងគេខ្លាំងជាងគេស្របតាមស្តង់ដារជាងគេបាតាន់ស្វាងហ្មងលេខទូរស័ព្ទដើម្បីតាក់ទងចែកចាយបន្ត0169 910 16ចាចា
ចា៎ចា៎លោកគ្រូសុំមួយសិនពីខាងលោកពូក៏តាក់តងមកសួរក៏ថាត្រូវទៅសួរចា៎អីផឹកហ្នឹងឲ្យបានហ្មងពូគាត់មើលទៅមើលព័ត៌មានហ្នឹងហ្មងថ្ងៃឯងដែរខាងបន្ទាប់ពី Donald Trump ទៅជួបខាងនាយករដ្ឋមន្ត្រីសុំទោសទៅជួបខាងក្រេខាងជើងហើយហ្នឹងឯងបារម្ភខ្លាចមានរឿងអីកើតឡើងមួយគ្នាអញ្ចឹងណាប៉ុន្តែឥឡូវហ្នឹងសារព័ត៌មានរបស់សេអ៊ូលក្រេខាងត្បូងអ្នកចេញមកវិញថាក្រេខាងជើងហ្នឹងចង់ផ្សះផ្សាជាមួយនឹងក្រេខាងត្បូងជាមួយគ្នាដើម្បីអីទៅតាមអីដែល Donald Trump គេមកនិយាយជាមួយចរចាអីចឹងណាហើយគាត់ថាបើលឺអារឿងចរចាគ្នាជាមួយក្រេខាងជើងហើយក្រេខាងត្បូងនោះវាដូចច្រើនដងហើយលោកគ្រូគាត់ថាម្ដងនេះវាអាចទៅរួចដែរឬមួយក៏អត់អត់ដែរតាំងពីចប់សង្គ្រាមមកវាមិនដែរចរចាគ្នាត្រូវអត់រហូតអូខេនោះមានវាសនាដែរអាឡម៉ង់លោកគ្រូអត់អត់អាចចុះលោកគ្រូតាំងនិយាយថ្ងៃមុនឲ្យឆ្លើយសំណួរត្រូវលោកគ្រូថាដឹងតែអត់អាចចរចាគ្នាបានហើយទៅពេលដែរខាងអីគេដូណាត្រាំសុំចរចាមួយគីមចង្អុនរឿងពេលខាងអ្នកវិទ្យាសាស្ត្រម្នាក់និយាយយោលោកគ្រូមិនគេផៃរូបគ្នាឡើងដល់ថ្នាក់ហ៊ុនធ្លាក់ពួកដឹងតែចរចាគ្នាអត់ត្រូវទេហ្នឹងទៅបីចរចាគ្នាត្រូវថ្ងៃហ្នឹងស្អែកឡើងក៏ឆ្លុះគ្នាដែរចាគេពួកគាត់សេរីសិនអ្នកខ្លាំងមកគ្នាគ្រីមមកដូចគ្នាខ្ញុំទៅបារម្ភក្រេខាងជើងក៏រឿងដំបងវាក្រាលរឿងធ្វើឲ្យសេដ្ឋកិច្ចរៀបសារហ៊ុនតិចឡើងតិចចុះតិចឡើងតិចចុះតិចធ្លាក់អីចឹងទៅនិយាយតែគាត់បង្វើភាសាហ៊ុនរហូតតែបើនិយាយរឿងបរទេសហ្នឹងបារម្ភពីរឿងតៃវ៉ាន់ហើយនឹងចិនកុំមុនីសទៅបានហើយពេលពួកកំពុងតែចាប់រាំអុចភ្លើងសង្គ្រាមឡើងមកម្ដងទៀតហើយជាមួយនឹងណានិយាយរឿងការបរទេសសូមនិយាយរឿងការផ្លាស់ប្ដូររដ្ឋធម្មនុញ្ញរបស់ប្រទេសចិនបន្តិចណាព្រោះមកកម្លាំងបើកចោលកម្លាំងបិទចោលមិនមែនរឿងយោបាយអានេះមែននេះតែចង់អល់នំរឿងពាក្យថារដ្ឋធម្មនុញ្ញនៅស្រុកចិនក៏មានរដ្ឋធម្មនុញ្ញដែរណាអ្នកគឺជាបធំរបស់ប្រទេសរដ្ឋធម្មនុញ្ញដូចជាមានត្រា1ដូចសម័យមានត្រា1ព្រះមហាក្សត្រទ្រង់នៅលើអ្វីទាំងឡាយទាំងពួងមានត្រា2សិទ្ធិរបស់ប្រជាពលរដ្ឋគឺអីចឹង1 2 3ទៅមានត្រា3មានត្រា4មានត្រា5អីចឹងទៅតែមានត្រាក្នុងការរើសអ្នកដឹកនាំប្រទេសហ្នឹងគេមានមានត្រានៅក្នុងរដ្ឋធម្មនុញ្ញដែរដូចជាមេដឹកនាំរបស់ប្រទេសហ្នឹងគឺនៅបានត្រឹមតែពីអាណត្តិភាគច្រើនដូចជាសហរដ្ឋអាមេរិកនៅបានពីអាណត្តិអាណត្តិទី3ទៅ3ប្រការយ៉ាងណាក៏គេអត់ឲ្យនៅដែរពីព្រោះវាខុសច្បាប់រដ្ឋធម្មនុញ្ញតែឲ្យនៅតែពីអាណត្តិចាស់សុខម៉ាយើងចា៎ម៉ានណាត់នេះបាននេះហ្នឹងហ្នឹងហើយសុខម៉ាយើងដូចប្រទេសជាច្រើនដែរដែលអត់មានអាណត្តិទេស្រាប់តែប្រជាពលរដ្ឋឬរហូតដល់ណាក៏បានដែរនឹងគឺសុខចិនមិនដែរអាយតែប្រជាពលរដ្ឋសុខចិនមិនដែរសុខចិនកុំនេះកុំនេះកុំនេះមិនក៏គឺមានអាណត្តិរបស់គេដែរចា៎គេមានរហូតឬមួយត្រឹមតែពីអាណត្តិកុំចិនមិនរហូតទេចិនពីអាណត្តិពីអាណត្តិដែរស៊ីអីស៊ីស៊ីចិនភីងណាគាត់នឹងគឺអស់អស់ហើយឆ្នាំអស់គាត់អាចចាប់បានអស់ភ្លាមដោយសារគាត់ជាមនុស្សដែលចាត់ទុកថាគាត់បើដែលធ្វើសេដ្ឋកិច្ចរបស់ប្រទេសចិនឲ្យវារីកចម្រើនរហូតដល់ចុងក្រាលចុងក្រោយពេញគ្រប់ដេញអាណានិគមគ្របលើសេដ្ឋកិច្ចទូទាំងពិភពលោកតែម្ដងនឹងគឺចិនណានឹងគឺចិនដោយសារគាត់ប្រកែកអញ្ចឹងទៅគណៈបកកុំនេះទាំងអស់នឹងបោះឆ្នោតឲ្យទាំងសភាមានតែ2នាក់ទេដែលមិនអូខេគឺទាំងសភាមកគឺអូខេថាផ្លាស់កែឆ្នៃរដ្ឋធម្មនុញ្ញពីអាណត្តិឲ្យមកជីវិតតែម្ដងសម្រាប់ពេលហ្នឹងនឹងគឺរឿងធម្មនុញ្ញហើយទាំងអស់គ្នាត្រូវធ្វើតាមច្បាប់រដ្ឋធម្មនុញ្ញចា៎ក្នុងគណៈវា trend របស់ពិភពលោកឥឡូវហ្នឹងគឺវាខុសពីកាលមុនកាលមុនគឺទៀមទាឲ្យពីអាណត្តិទៀមទាឲ្យពីអាណត្តិចប់ពីអាណត្តិចប់តែឥឡូវហ្នឹងគឺមានតែអាពីអាណត្តិហ្នឹងទៀមទាមកឲ្យមកជីវិតចប់នឹងចង់និយាយពីជីវិតរបស់មេដឹកនាំប្រទេសនីមួយៗចា៎មិនយល់អត់ប៉ុណ្ណានិយាយបានប៉ុណ្ណាណាស់ខ្ញុំយល់ប្រិមត្តយល់ប្រិមត្តថាពេលហ្នឹងពេលនេះនៅប្រទេសចិនគេកាយឡើងមាននិយាយទៅដូចលោកគ្រូនិយាយចឹងអូខេហ្នឹងគឺយើងចង់ដឹងអំពីរឿងច្បាប់រដ្ឋធម្មនុញ្ញមកច្បាប់របស់ ABC ចាមានត្រា1មេមិនដែរខុសបើមេខុសមើលមានត្រា1បើមេខុសមើលមានត្រា1ចុងថ្ងៃនេះខត់តែខ្ញុំឲ្យអពើមកនិយាយសើចច្បាប់ខ្ញុំគ្រូដូចរយរយគ្រូប្រកច្បាប់ហ្នឹងចាអឺអពើឥឡូវទៅមិនសើគ្រប់ច្បាប់ហ្មងអូទៅមិនសើគ្រប់ច្បាប់ហ្មងទេហើយឥឡូវសើសើពៀនរហូតលោកគ្រូពៀនរហូតនឹងនិយាយឡើងនិយាយទៅដើមលោកគ្រូទេខ្ញុំមិនដែរចេះចាក់ចេះចាក់សើទៅតែនិយាយដើមបើកកាមេរ៉ាមើលទៅអពើដឹងហើយនិយាយនឹងទៅសើតាសត្វឋាននេះឋាននោះនិយាយមកតែនិយាយអត់មែនហ្នឹងហើយសាលាក៏និយាយចេះអូខ្យល់ណាស់ធន់ណាស់ធន់ចាំខ្ញុំគ្រូចាំហើយវាយសិលេងទៅទៀតខ្ញុំជំជើងទៀតហើយសិននិយាយថាចេះអញឥឡូវមានអ្នកចាំហើយចាំចាំហើយសិនអត់ញ៉ាំគ្រូនិយាយសិនអត់ញ៉ាំបើឯងខ្ញុំចេះតែប្រខោចអាបើនិយាយសិនថាអត់ញ៉ាំមិនចាំគ្រូបើបើនិយាយអីពីសាលាខ្ញុំជឿតែបើបើនិយាយថាសាលាមានគេចាំខ្ញុំអត់ជឿអត់តែពេលនេះសាលាໃຫយមែនព្រោះថ្ងៃមុនខ្ញុំមកធ្វើកម្មវិធីបានសាលាខ្ញុំក៏តែប្រកាសរើសអ្នកចាំតែមានអ្នកចាំមកពីណា
ថ្ងៃមុនខ្ញុំលឺច្បាស់តតជាខ្ញុំនៅកណ្ដាលហ្នឹងខ្ញុំអត់កាន់ជើងខាងណាគេទេណាឲ្យលឺថាមកចាំខាឆែពេលពេលព្រឹកហ្នឹងគាត់ថាឆែហើយកាមានគេចំនេះបបាននៅអាមេរិកមកឲ្យមួយតផាត់ផាត់ខ្ញុំខ្ជិលធ្វើការនាំមកហាត់ឲ្យគេធ្វើស្បាលនេះទេសិតសិតតែនិយាយចាំលោកគ្រូកុំជឿខ្ញុំមិនដែរនិយាយចាំខ្ញុំនិយាយហើយសិតតែនិយាយទេលោកគ្រូគេថាស្អែងណាសុំធ្វើសុំគេធ្វើការមួយថ្ងៃតពីមកបានឯងពួកអីຕົកពេលនៅហាឲ្យបានយូរហើយខំលោកគ្រូទៅចាក់ច្មោះទៀតចាក់ច្មោះទៀតចាក់ច្មោះទៀតខ្ញុំទៅទៅបបាឈ្មោះជាមួយលោកគ្រូទឹកមកអូនេះខ្ញុំចាក់ហើយណាអូនេះចាក់ហើយឲ្យដូចពូតស្វាយណាអូយចាក់យ៉ាងម៉េចឲ្យណាគេចាក់ព្រះប៉ែតើលោកមិនវាអញ្ចឹងកន្លែងនេះមានវាណាឃើញខ្ញុំចាក់ស្អាតតើទួខ្ញុំសិនទេតើលួចលាក់លួចលាក់មានវាណាលោកគ្រូមើលសំខាន់ជាមួយច្បាស់នេះមែនមើលវាមិនវាវាទេអូព្រះចាក់ឡើងណាមើលចាក់ឡើងណាចាក់មើលចាក់ឡើងណាលោកគ្រូចាក់ច្មោះលោកគ្រូពីសេសេលោកគ្រូអូពីសេសេហ្នឹងហើយហើយគ្នាទៅដឹងតាំងពីម៉ាក់សេសេទៀតចាំមនុស្សចង់ដឹងរឿងគេហើយលោកគ្រូឥឡូវសាលាសាយយកអស់ហើយសោះចេះឡើងអូប្រាជ្ញានៅតាំងវានៅតាំងអូនៅតាំងឡើយចាក់ពីកាលពីថ្ងៃណាចាក់បានថ្ងៃហើយហើយលោកគ្រូទៅចាក់ហ្នឹងហ្មងមិនយកលុយទៅលុយក្រដាស់យើងណាឃើញក្រដាស់សសមួយតែទៀតចាក់សៃអីចាមកសៃហឺសៃបាក់មានអ្នកចាំមែនណា 100% ណាលោកគ្រូខ្ញុំមិនថាចាក់ឲ្យតែមានលុយដែលខ្វះអ្នកចាំមិនចឹងសោះហើយស្អាតប៉ុណ្ណឹងដែរឥឡូវខុសមុនដាច់ឯលោកគ្រូមើលឥឡូវខុសមុនណាយករូបរៀបធៀបឲ្យលោកគ្រូឥឡូវស្អាតផងចាំបើចាក់ច្រមុះបានយើងចាក់អាអីឲ្យវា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 គេឲ្យវាលេចទៅក្រៅក្រហមអឺបាទនេះបាទនេះយកខ្សែចោលក្បាលមានសួរគេអត់ទេយកខ្សែចោលខ្សែចោលមានកន្លែងចងណា500ទេមានកន្លែងចងណាពាក់កណ្ដាលលឹបពាក់កណ្ដាលលេចមកនេះហើយមានមានកន្លែងចងណាចង់ប៉ាត់មើលនេះក្បាត់ខ្សែក្បាត់អត់តែដាក់ចកាបើប្រាប់ព្រឹងអីមិនបានម៉េចទៅណាទៀតស្បែកប្រែមកកញ្ចោមិនໃຫយដែរពីខាងតាំងហួរនេះគាត់ថាមែនបងពៅໃຫយត្រូវខ្ញុំស្ដាប់រាល់ល្ងាចបងសាឡាញ៉ៃអញ្ចឹងមែនថាមានអ្នកអញ្ចឹងនិយាយខាងវិសុខវិសុខមែនគាត់ច្បាស់ហើយផោះតាំងគឺមានលុយតែចាក់ច្រមុះហ្នឹងហើយហើយសំខាន់មិនមែនប្រើលុយធម្មតាទៀតប្រើសាយទៀតសាយទៀតហើយໃຫយនៅប្រាក់ខ្ញុំមិនបានទេគ្រូខ្ញុំចាក់អស់ហ្មង120ពី40ហ្នឹង240ហើយលើខែចប់ពុំ ABC ទៅធ្វើមាត់ទៀតហ្នឹងហើយកក់ប៉ែតហើយទៀតចាក់តែមក40សោះហ្នឹងពី40កុំក្បត់ការប៉ិតតោះតោះបានបានហើយលោកគ្រូណាត់ប៉ែទៅធ្វើមាត់ទៀតអឺមាត់វាធ្វើអីឲ្យវាឲ្យវាធំយ៉ាងហ្នឹងហ្នឹងហើយធ្វើបាក់ឆ្លោះអឺតាំងមកពេកឈឺជ្រះគេសោះអានិចាអានិចាំងមកអឺមកគឺស្អាតសោះណាលោកគ្រូនេះបាទចូលរៀងបាទចូលរៀងចាសុំទៅប៉ុមមានតិចទេលោកគ្រូព្រោះកាលពីម្សិលមិញសំដែងយល់អត់ទាំងសានគាត់អញ្ជើញទៅចែកសញ្ញាបត្រជូនបងបងនិស្សិតនៅខាងចាតែគាត់ក៏បានថ្លែងសន្ទរកថាក៏ដូចជាញ៉ៃនៅក្នុងកម្មវិធីនឹងដែរព្រោះក៏ប្រាប់ថាឥឡូវហ្នឹងគឺប្រទេសកម្ពុជាយើងឈរនៅលំដាប់លេខ5នៅក្នុងអាស៊ានដែលផ្ដល់ប្រាក់បិវត្តខ្ពស់ទៅដល់មន្ត្រីរាជការហើយក៏ថាទាំងអស់ហ្នឹងគឺដោយសារតែរញ្ញវត្ថុសាធារណៈរបស់យើងកើនឡើងអញ្ចឹងតែធ្វើឲ្យមន្ត្រីរាជការទាំងអស់ហ្នឹងក៏ទទួលបានប្រាក់បិវត្តបានខ្ពស់ហើយគាត់និយាយថាពេលដែលបានប្រាក់បិវត្តខ្ពស់ហើយសូមបេតាបំរើប្រជាពលរដ្ឋឲ្យសមទៅនឹងអីដែលយើងទទួលបានផងអូខេអូខេក្នុងគេហៅថាខាងហេរញ្ញវត្ថុសាធារណៈហ្នឹងហើយអីយើងដូចជាមានមេធនីគារជាតិមក ABC យើងណាមានបានជ័យមកហើយក៏អត់មានប្រាប់អត់មានពីណាដឹងថាគាត់គាត់អត់មានណាមេធនីគារជាតិនឹងស្មើនឹងរដ្ឋមន្ត្រីហ្នឹងណាហើយការងាររបស់មេធនីគារជាតិដឹងធំប៉ុណ្ណាគេដឹងថាមានផលអីដល់ប្រទេសទាំងមូលណាគឺទាំងចង់និយាយថាចង់និយាយថាចង់និយាយថាអាដំណើរជាអាការកច្ចកោតរបស់អាកប៉ាល់នៃកម្ពុជាហ្នឹងគឺមេធនីគារជាតិធំណាធំពួកឯងអត់ទេគេជិតមានតួនាទីផលិតរូបិយវត្ថុនៅក្នុងប្រទេសដើម្បីចរាចរនៅក្នុងប្រទេសបើសិនជាផលិតអត់ត្រូវស្ទងអត់ត្រូវគឺលុយនឹងហើមកាលណាលុយហើមគឺវាធ្វើឲ្យគេហៅថាលុយខ្មែរចាប់ដើមចុះថោកទៅចុះថោកទៅវាធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចទាំងមូលហ្មងនិយាយទៅគឺស្ទងព្រោះមីក្រូហិរញ្ញវត្ថុទាំងអស់ហ្នឹងគឺត្រូវមុននឹងចាប់ដើមបើកមីក្រូហិរញ្ញវត្ថុខ្លួនឯងគឺត្រូវទៅសុំច្បាប់និងឲ្យធនាគារជាតិដឹងជាមុនសិនហើយទៅខ្ចីលុយពីធនាគារជាតិដើម្បីមករ៉ាន់ business ខ្លួនឯងអញ្ចឹងគឺធនាគារជាតិនៅ the top ហ្មងកំពូលគេបន្ទាប់មកគឺមីក្រូហិរញ្ញវត្ថុធនាគារឯកជនឯផ្សេងផ្សេងហ្នឹងនៅខាងក្រោមហ្នឹងឯងដូច្នេះលុយរាល់ថ្ងៃហ្នឹង10ឆ្នាំកន្លងមកយើងថេរហូត4000ថេរហូតបើនៅថៃពី25ដល់50ពី50ធ្លាក់មក30ជាងធ្លាក់អាឡើងចុះអញ្ចឹងគឺអ្នករស់ទៀតចង់កងងាប់ច្រើនគ្នាជុំម្ដង50ម្ដង30នៅក្នុងយើងមួយដែលហៅថាតុំយ៉ាំគង់យកនឹងណាគឺសំខាន់នឹងគឺការអសមត្ថភាពរបស់មេធនីគារជាតិដែលយើងគាត់គាត់មក ABC ចាគាត់មកតាមបានមកអូមានគាត់ជាអ្នកណាផងអត់ដាប់ទោលះរហូតបានបង្ហាញមកចាទៅស្គាល់ពីម្សិលមិញហ្នឹងហើយគឺឈ្មោះគាត់អឺហ្នឹងហើយគាត់ចាគាត់ហ្នឹងគឺឈ្មោះថាលពូគួតយូសេងចាទីប្រឹក្សាធនាគារជាតិនៅកម្ពុជាអឺចាបានហើយអត់ដឹងចេញមកយកចិត្តដាក់ជាមួយនឹងក្មេងៗនៅ ABC តោះតទៀតមកមកអូខេមានអ្នកណាមានអីអត់ទេចាតណែអត់មានអីផ្ញើលឹកបាស់តិចមកបងប្អូនផ្ញើលឹកបាស់លឹកបាស់លឹកបាស់គឺជាបន្លែធម្មជាតិដែលសម្អាតឈាម
បានល្អបំផុតគឺលក្ខបាសលេខ1ហើយងាយរកទៀតស្លឹកបាសងាយរកដោះឲ្យឡើងទៀតគាត់តែចាប់គាត់តែចាប់ព្រិចមករីដាស់ដែរមានបន្លែពីរប្រភេទដែលល្អបំផុតក្នុងរង្វង់របស់ដុកទ័រធម្មជាតិបំបត្តិពួក anti aging គេប្រាប់ថាមានបន្លែពីរមុខដែលជាលេខ1ហ៎មួយលេខ1គឺលក្ខបាសលេខ2គឺម្រះម្រះម្រះព្រៃម្រះម្រះព្រៅមិនម្រះព្រៅម្រះព្រៃផ្លែម្រះម្រះព្រៃម្រះទូទួចស្គាល់ស្គាល់ប៉ុណ្ណឹងតែវាជាលបហុកណឹងណឹងណឹងលវិញខ្លះចាលវិញគឺស្លឹកវាក៏លវិញស្លឹកវាក៏លាងឈាមបានដែរស្លឹកវាផ្លែវាហើយនឹងស្លឹកបាសគឺលេខ1ក្នុងការលាងឈាមព្រោះស្លឹកម្រះហ្នឹងគេយកទៅស្ងោរដោយលក្ខបាសចាំញ៉ាំឲ្យត្រជាក់ខាងក្នុងឲ្យត្រជាក់ឈាមជាពិសេសអ្នកឈាមក្តៅមុខអាសាឡើងមុនហ្នឹងគេញ៉ាំស្លឹកម្រះស្ងោរគឺបើឈាមល្អអីអីក៏ល្អដែរបងប្អូនបើឈាមល្អអីអីក៏ល្អដែរដូច្នេះសូមមេត្តាបងប្អូនមកញ៉ាំលក្ខបាសឲ្យបានច្រើនដាំលក្ខបាសឲ្យបានច្រើនកុំឲ្យវាដុះដល់ខ្លួនឯងណាយយើងក៏ចាញ់សັດចាប់សັດចាប់វាប្រកែយើងទៀតវាញ៉ាំឲ្យវាដាំឲ្យញ៉ាំឲ្យវាដាំហ្នឹងថាមនុស្សយើងនេះវាញ៉ាំឲ្យវាអត់រវល់ហ្មងណាចាំអាស្រ័យផលបុណ្យរបស់កូនសັດចាប់ញ៉ាំឲ្យវាញ៉ាំឲ្យវាលីជីឲ្យទៀតណាអាស្រ័យផលបុណ្យអត់ចាប់ហ្នឹងហើយហ្នឹងគេលីជីឲ្យទៀតតែបិជុះមកអាហ្នឹងវាបដោះចាំបាននេះកាហ្វេមួយមួយគីឡូ1000ថ្ងៃពេញថ្ងៃមក1300បាតកាហ្វេយីហោមួយវាអាចក្បរកអាចក្បរកធ្លាប់លឺថាអីចឹងអត់យកមកលឺអត់បានអីកាហ្វេអាចក្បរក1គីឡូ1300បាតខាងឆ្ងុយកាហ្វេថ្លៃថ្លៃខ្លាំងថ្លៃខ្លាំងតែឆ្ងាញ់មិនឆ្ងាញ់បើយើងអត់ចេះញ៉ាំគឺល្វីងដូចគ្នាដល់ចេះញ៉ាំដែរហ្នឹងហើយដូចតែបងប្អូនបើអត់ចេះញ៉ាំកុំញ៉ាំកុំទៅរៀនញ៉ាំវាកាហ្វេមិនល្អទេចាតែញ៉ាំជាប់កាហ្វេហ្នឹងគឺអាអ្នកដែលវាបាស់ជើងមកពីសហរដ្ឋអាមេរិកមកដេកលឹកតបៅនៅដីស្រែរបស់វានៅឈៀងរាយដល់ដល់វាតែផ្ទះវានឹងដល់វាអាផ្ទះព្រៃរបស់វាក្រោយតែមានដើមកាហ្វេវាដើមកាហ្វេនឹងវាឃើញក្រប្រកវានៅលើនឹងហើយដល់ហើយវាជួអាចមកហើយក៏វាជួអាចមកគឺអាក្របកាហ្វេមិនដែលមកជាមួយនឹងអាចវានឹងបើវាដោះដល់ដោះទៅយកអាកាហ្វេនេះយកមកញ៉ាំទៅវាពួកវាអាម្ចាស់នឹងអត់ដឹងទេប៉ុន្តែអាអ្នកដែលគេចេះញ៉ាំកាហ្វេគេមកលេងផ្ទះវាមកពីអាមេរិកដូចគ្នាគេញ៉ាំទៅចុះពីកាហ្វេវាមកផ្លែផ្លែចាប់ដាក់ផលិតលក់តែម្ដងផ្លៃយកនៅថៃអត់សូវមានលក់ឯណាគឺនៅបរទេសគេបញ្ជូនទៅបរទេស1300ដុល្លារថៃទៅបរទេសប្រហែលជា700ដុល្លារក្នុង1គីឡូនឹងគឺកាហ្វេអាចក្រប្រកមានបានទេចុះលឹកបាសគឺកាហ្វេអាចកូនចាមិនក៏ពូយើងអត់រវល់សំបងណាបងប្អូនណាកូនចាក៏អាចកាពីថាវិការរបស់ធនាគារជាតិយើងកាពីថាវិការរបស់លុយខ្មែរយើងដែលបាត់បង់មហាសាមែនតែនពីព្រោះទៅទិញឆ្នាំពីអាមេរិកពីបារាំងមកណាខ្លាំងមែនតែនហើយក៏និយាយពីរឿងឆ្នាំអាមេរិកបើសិនណាជាយើងអត់មានឆ្នាំអាមេរិកឆ្នាំបារាំងមកជឿអត់ទេថាអាវិជាសាស្ត្ររបស់សមុនប្រៃខ្មែររបស់ឬឈើខ្មែររបស់ស្លឹកអីដើមអីអីទាំងអស់នោះប្រហែលជាមានបើដកបើចង់និយាយថាវិច័យគ្រោះវិច័យបុកយកទៅចម្រាញ់យកទៅដោយបុព្វបុរសខ្មែរដែលប្រកែរឿងឆ្នាំបុរាណហ្នឹងវាអភិវឌ្ឍមកដល់ដល់ឡើងជប់ជីវិតនឿបានបាត់ហើយចា៎ចា៎ដោយសារយើងអាឆ្នាំបារាំងឆ្នាំអាមេរិកចូលបើយើងប៉ះវាចោលមកអត់រវល់មកកំតិចវាចោលមកសមុនប្រៃខ្មែរណាគណៈពេលដែលថៃគេយកតបសម្បត្តិសិតសឹងតែសមន្ត្រីរបស់ខ្មែរទាំងអស់ដែលដោះអូខេប៉ែនដីហ្នឹងក៏ប៉ែនដីសមណភូមិរបស់យើងណាវាក៏រៀបឡើងទៅដល់ហ្នឹងដែរប៉ុន្តែអាក្រោយឡើងនេះគឺថៃគេយកមកចាប់ដើមហើយហើយក៏គេកំពុងតែសាង alternative medicine ទៅសាងការរក្សាដល់ធម្មជាតិមកបោះត្រឡប់មកវិញក្នុងគណៈពេលដែលស្រុកខ្មែរយើងចាឯងនិយាយទៅបងប្អូនអត់ព្រមជឿទេចាជឿចាឯងទៅណាដើម្បីការពារដូចមិនសមិញនិយាយពីរឿងជក់រៃគឺជាបន្ទីពេទ្យដែលជួយបញ្ឈប់កុំឲ្យយើងបាត់បង់ជីវិតមិនតន់ណាអីក៏បានធ្វើធ្វើមិនដើម្បីក៏មកវាស្លាប់ប៉ុន្តែ alternative medicine ឬមួយធម្មជាតិបំបត្តិគឺធ្វើយ៉ាងម៉េចក៏មកយើងឈឺក៏មកយើងឈឺដល់ដំណាក់កាលចិត្តស្លាប់បានអត់បងប្អូនឈឺចាយបានអត់ធ្វើយ៉ាងម៉េចក៏មកយើងឈឺបានអត់ព្រោះយើងបាត់បង់លុយមហាសាដែលទិញឆ្នាំមកពីសក់គេមកបើសិនណាយើងការពារក៏មកឈឺគឺអស់នឹងហើយជុំពីតែបើយើងបន្លែអស់នឹងយើងឈប់ញ៉ាំបន្លែគីមីទៀតទៅសំបីតែតកួនក៏ដាក់គីមីដែរបើវាឆាប់ធំនេះកាត់យកមកលក់តែថ្នាំទៅសសស្គូតកួនឥឡូវតាមមិនដែរហិងគេបោះអញស្អាប់ហ្នឹងឥឡូវហើយសស្គូចា៎នៅវិជុបាយើងស្មីកំប្រាឈប់ឲ្យទិញបន្លែណាទិញគឺណាហ៊ានទិញបន្លែពីក្រៅមកគឺការរឿងដាំបន្លែញ៉ាំខ្លួនឯងលោកគុំសុំកែបន្តិចចានេះពីខាងប្រិមត្តក៏តាក់តងមកថាមេរបស់ធនាគារជាតិហ្មងណាសុំបញ្ជាក់ឈ្មោះគឺអាដាមជាចន្ទោជាទេសាភិបាលប្រចាំធនាគារជាតិបាននៅតាមមេធនាគារជាតិគាត់គាត់គឺទីប្រឹក្សាចាគាត់មានអូខេអូខេសុំទោសផងហ្នឹងហើយហ្នឹងហើយអូខេក៏ហ្នឹងណា
ក៏ក៏ទីប្រឹក្សាអឺគេសុំទោសម្ដងទៀតឈ្មោះមានទីនេះគេទៀតចាគឺលពូជាចន្ទោជាចន្ទោណាអញ្ចឹងគាត់មិនដែរមកលេងច្រឡំមកអញ្ចឹងណាយើងច្រឡំមកទីប្រឹក្សាទីប្រឹក្សារបស់ទីនេះគេទៀតណាអូខេអរគុណប្រិមត្តផងដែលជួយចង្កល់នំហើយក៏មានមោទនភាពខ្លាំងដែលអស់លោកធំធំទាំងឡាយដឹងរឿងអីច្រើនចូលមកតម្រង់ចូលមកប្រាប់យើងគ្រប់ពេលវេលាអ្វីដែលយើងខុសណាដល់អោនកាយទទួលដោយសេចក្តីគោរពមែនតើចា៎អរគុណលោកគ្រូសុំសម្រាប់អីចា៎ប្រិមត្តអ្នកស្ដាប់ ABC ខ្ញុំសូមបែរអនុញ្ញាតសម្រាប់បន្តិចសិនលោកអ្នកដែលគាត់ចង់ចូលរួមជាមួយនឹងកម្មវិធីអាចចូល comment នៅក្នុង page លោកគ្រូអាចារ្យអេក៏បានឬក៏តាក់តាមលេខទូរស័ព្ទរបស់យើងគឺ010720301030 2323 23 23 23ចា៎ហើយលោកអ្នកដែលគាត់ត្រូវការអ្នកអាហារបបសុខភាព ABC ចា៎យើងលក្ខណៈធម្មជាតិប្រិមត្តអ្នកស្ដាប់ ABC ដោយលោកគ្រូនិយាយHola te ចង់ទុំដំទុំឬស្នូកោក្រឹមចៅឈួងលេងញញឹមជម្រាបសួរអរគុណសូមទោសដែលយើងធ្វើបានទីពីស្ថានីយ៍វិទ្យុអន្តរកម្មពិសេស 107.5 FM ចាប់ពីម៉ោង6រហូតដល់ម៉ោង9ព្រឹកប្រិមត្តយើងមានការ live នៅក្នុង page អាចារ្យ A នោះចាលោកអ្នកអាចចូលមើលនៅក្នុង page អាចារ្យ A បានផងដែរបាទអរគុណសម្រាប់ធ្វើកម្មវិធីម៉ោងនេះចាគាត់ទៅខាងមាត់ហ្វូនសុផបដោលុយចាប់ដោលុយបានកាន់តែច្រើនជាងមុនឥឡូវនេះគឺលុយ1ដុល្លារបដោបានរហូតដល់តែ150ដុល្លារដល់ប្រហែល3000នាទីឬក៏តាមអ៊ីនធឺណិតនឹងគឺ6000មេហ្គាបៃតដែលមានសុពលភាពរហូតដល់តែរយៈពេល7ថ្ងៃដើម្បីបដោលុយសំចិត្តផ្កាយ62 35 100ដែលជួយរក្សាសម្ពាធឈាមចលនាបេះដូងជំរុញនៃការលូតលាស់នៃឆ្អឹងកាត់បន្ថយនៃកម្រិតជាតិអាស៊ីតនៅក្នុងរាងកាយមាន pH 8ល្អសម្រាប់ការឆុងទឹកដោះគោដល់ទីរួមមានលោកគ្រប់ទីផ្សារ25ខាត់ក្រុង015 98 42 52ចាអរគុណញឹមសូមអរគុណមាត់ហ្វូនមួយទៀតចាំមញ្ញាក់ព្រិចបានអរគុណណាអរគុណនៅខាងសុផើមាត់ហ្វូនសុផើបដូរលុយចាលោកអ្នកគ្រាន់តែបដូរលុយ1ដុល្លារបានរហូតដល់ទៅ150ដុល្លារដើម្បីបដូរលុយសម្ចិតផ្កាយ62 36ផ្កាយ100ជ្រុងជ្រូកពោះមានបន្ថែមសម្ហាត់តកានលេខ1777អរគុណសូមមួយពីខាងរដ្ឋកោតទឹកព្រោះមិញខាងបងប្រកតតែមក5គីឡូមានប្រិមត្ត ABC ក៏តែមក5ព្រោះនៅកន្លែងសង្កាត់ទាំង4ដែលគេទៅតែកាត់ចូលខ្លះជារដ្ឋកោតទឹកកម្ពុជាដែរព្រោះកាលមុនកន្លែងហ្នឹងគឺកន្លែងឯកជនតែឥឡូវហ្នឹងគឺខាងរដ្ឋកោតទឹកក៏ប្រាប់ថាអាចមានការដាច់ទឹកព្រោះឥឡូវហ្នឹងខាងក្រុមការងាររដ្ឋកោតទឹកកំពុងព្យាយាមជួសជុលបណ្ដាញនៅខាងហ្នឹងអាចនឹង2ទៅ3ម៉ោងទៀតតែមានទឹកប្រើប្រាស់វិញសម្រាប់សង្កាត់ទាំង4ដែលគេទៅតែកាត់ចូលមកថ្មីថ្មីនេះនៅខាងបាទយើងច្បាស់អំពើក្បាលកោះផែកថ្មីហ្នឹងគឺដាច់ទឹកចាបងអូនយើងគាត់តាក់តងបានរាល់ថ្ងៃបាទបាទបាទហ្នឹងឯងចឹងប្រិមិត្តរបស់យើងបើសិនជាមានបញ្ហាដាច់ទឹកអីទៅសូមអធិស្ឋានផងណាបាទពួកខាងរដ្ឋកោតទឹកគេបានរដ្ឋកោតទឹករដ្ឋកោតទឹកគេបានជួយដំណឹងឲ្យណាបាទអរគុណតាលីយើងហៅឈ្មោះអ្នកដែលបានចូលរួមគ្រប់ត្រួតសម្រាប់កម្មវិធីភូមិ ABC បាតាន Signature ណាប្រិមិត្តរបស់យើងកាន់តាគៀកថ្ងៃមែនតើណាបាទហើយថ្ងៃយប់និយាយទៅថ្ងៃហ្នឹងយប់ស្អែកចាយប់ហ្នឹងថ្ងៃស្អែកទៀបភ្លឺម៉ោង4ហ្នឹងខ្ញុំផ្ដាំចេញកណ្ដាលទៅកោះកងហ្នឹងឯងចេញទៅកោះកងណាប្រិមិត្តរបស់យើងព្រោះថ្ងៃស្អែកនេះគឺវិញ្ញាសារបស់បវរកញ្ញាមហាសង្ក្រានរបស់យើងនេះគឺទៅខាងខេត្តកោះកងណាបាទហ្នឹងឯងចឹងទៅថ្ងៃហ្នឹងហើយទាំងប្រិមិត្តរបស់យើងទាំងអស់ដែលគាត់បានទិញសវត្ថទៅចូលរួមជាមួយហ្នឹងគឺច្រើនបាទលោកបានច្រើនណាស់មនុស្សគ្រប់គ្នាមែនបាទស្មាតលេងសើចលេងសើចមកកណើបាទហ្នឹងឯងចឹងប្រិមិត្តរបស់យើងកុំភ្លេចណាទៅកោះកងថ្ងៃហ្នឹងហើយណាតអរគុណចាអរគុណទៅដល់អ្នកដែលចូលរួមនៅក្នុងកម្មវិធីភូមិ ABC បាតាន Signature ផងដែរក្នុងនោះអរគុណទៅកាន់អាដាមសឹមសិដ្ឋាអគ្គនាយករដ្ឋកោតទឹកឯកឧត្តមប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកអគិសនីកម្ពុជាអរគុណទៅកាន់លពូសឹមចាខាងខាងនេះសពយសជននៃខាងមីខានប្រេគេដោគេដោដល់ពេលចឹងតែខ្ញុំតែអានចាអូសរសេរអសសពយសជនដែរអត់តែគេសេរច្បាស់តែចាអរគុណតែកាន់សពរសជននិងក្រុមការងារសរិយាដៃខាន់ប្រេកភ្នៅចាលពូអសស៊ីវិធេលពូហេងវុនហៀងអាយអដាមចំកសោឲ្យក្រុមហ៊ុនទឹកបរិស័ទទីមេរ៉ាលពូអ៊ីវចម្រើនស្នងការខេត្តកណ្ដាលចាបងប្រុសហ៊ុនជីបងប្រុសសិតមកជួវត្តភ្នំចាបងប្រុសបញ្ញាកោះកងហាងសាការ៉ានៅខាងរតនគិរីលពូយិនមីនអភិបាលខេត្តប្រៃសីហនុលពូយឹមសរានអតិកាខាន់បងសានជ័យមានបងស្រីខមរនីហើយនឹងក្រុមហ៊ុនផ្កាលវែងហួលៀងក៏ដូចជាផ្សារសេរីយ៉ាងនេះរួមទាំងប្រេងរំអិលរ៉ាប់អ oi និងសួនតាក់ស៊ីនី Vigo App ទឹកបរិសុទ្ធចំការព្រីងហើយនឹងលំអងស្បៃសម្អាងការផងដែរចាចាអរគុណហើយនឹងអរគុណមួយទៀតតកាន់ខាងបងនុតបដារាអភិបាលខាងខណ្ឌដង្កោចាបាទនឹងឲ្យសម្រាប់ការថែរក្សានៅសម្រាប់ធ្មប់អីផ្សេងផ្សេងផងដែរណានៅក្នុងកម្មវិធីហូមេឌីហូមេឌីតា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 ដឹងតែខ្ញុំក៏ដឹងថាធ្វើនៅតាមស្តុបដែរហើយយកស្តាយអូតាតានៅបាត់ដងបងនេះឥឡូវស្តាយអីខ្លាំងឆេងមកដាក់មកស្តាយឯងឲ្យចូលមកឥឡូវចាអូនតាតាគាត់ស្ត្រីមួយខាងគេអូនមួយទៀតលីឌីណាលីឌីណាហ្នឹងអូនឯងចាំមើលតាចាំមើលនេះអាប៉ៃចឹងស្មានទេ
ແລ້ວ អ៉ាប៉ៅ ល្ងី វិញ ធ្វើ style out តា អត់ ទេ ល្ងី វិញ ខ្ញុំ អត់ ចង់ ហាយ គេ ទេ ថា លោក គ្រូ អត់ នៅ ខ្ញុំ ហាយ គេ អ៉ាប៉ៅ វិញ ល្ងី វិញ គូ រះ ទាំង អស់ អ្នក ហត់ ញូ ហ្នឹង អា គ្នា ប្រកាស ព័ត៌ មាន ខុស អញ្ចឹង រហូត ចា គេ មក អត់ យល់ អ៉ ា style out តា អត់ ឃើញ ទេ អត់ តោះ ឃើញ ចេះ ស្រី ចង់ ចេះ ស្រី ចាអីតែមិនចឹងហ្នឹងខ្ញុំធ្វើគ្រាន់ធ្វើតម្រាប់តាមឯងចេញមកហាយគេគេមកតោះឥឡូវមកមកកុំចាញ់ទេបដារបស់យើងកម្មវិធីបាទអូខេចឹងតទៀតចឹងចាកម្មវិធីកុំចាញ់ទេបដារបស់យើងហ្នឹងគឺនៅថ្ងៃទី1ខែ4ដែលយើងមានបាទនេះនឹងការរបស់យើងកម្មវិធីយើងចាគឺការរតិចចាតើបើសតការរតិចចាគឺចំនួនចំនួនចំនួនមកបបោអីយ៉ាមិនបានកាសមកបបោនេះថាមកបបោហ្នឹងហើយចាចំនួនបាទហើយមួយទៀតនោះមានទៀតមានទៀតខាងណាអូកាពូចាំបានចាំបានការគុំចេញទេវតាកាយើងធ្វើកលុកមុនខាងខាងអង្គពូរោអង្គពូរោចូលរួមអ្នកចូលរួមនេះយើងមានរូបភាពនៅក្នុងការ live ព្រៃមិនបានមើលនេះនៅខាងរង្វង់មូលគូស្រូវអត់ទេរង្វង់គូស្រូវនេះដែលយើងធ្វើណាបាទហ្នឹងហើយកណ្ដឹងយើងមានចៃជាទឹកសុទ្ធបាទដែរខាងអង្គពូរោក៏ចូលរួមហើយយើងក៏បានមានមីក្រូមួយដើម្បីនិយាយឲ្យបងប្អូនរបស់យើងនឹងគឺមានការប្រងប្រយ័ត្នផងប៉ុន្តែនិយាយងាកកណ្ដុងប៉លីសនៅខេត្តកណ្ដាលចូលរួមមកចូលចូលស្អាតណាស់បាទខ្ញុំមានតែនិយាយទៅចិត្តខាងបងប្រែទៅប្រងឯណាទៀតហ្នឹងចាបាទនឹងឲ្យកណ្ដុងចង់និយាយថាទាំងកាយវិការទាំងអីគាត់ទន់ភ្លន់ណាស់ណាយើងឃើញកណ្ដុងណាមិនចោះទៅរបៀបរបៀបអីគេគេហៅទៅដោយទឹកកំរៅមែនទេណាបាទគេតែដោយគេហៅថាសិទ្ធិជីវធម៌របស់ខាងសមត្ថកិច្ចហ្មងនិយាយទៅចាឲ្យសូមបញ្ជាក់ថា sponsor យើងអរគុណតែកាន់ទឹកបរិស័ទការរតិចផងព្រោះមែនជាលើកទី1ដែលការរតិចចូលរួមមួយយើងឯការរតិចហើយនឹងក្រុមហ៊ុន iNotech Water គឺជាមួយគ្នាគឺ sponsor របស់ ABC នេះជីវិតតាំងពីដើមតាំងពីការតពងទាំងហ្នឹងចាគឺគាត់ចូលរួមតាំងពីជំនាន់ទៅប្រាវិហាក៏ទឹកបរិស័ទការរតិចទៅជាមួយយើងដែរឥឡូវមកទៀតហើយគេថាសូមបានមែនសូមតែគ្រាន់តែប្រាប់បងយើងមាន event ថ្ងៃមួយចឹងបងសូមការរតិចបងទៅ150កេះបានទេភ្លាមណាចាហើយនៅមានភេសជ្ជៈបើកំឡុងក្រូនសានចាគ្រាន់តែតែតែប្រាប់ក៏ដូចគ្នាក៏សួរគាត់ណា I have even on first អញ្ចឹងទៅគាត់ប្រាប់តែមានស្ទឹកគីមប្រាប់ថាមាន event ថ្ងៃទី1ខែ4អញ្ចឹងត្រូវការក្រូនសានប្រហែលប៉ុន្មានកេះ100កេះឯងគ្រាន់ណាស់ក៏សួរអញ្ចឹងហ្មងទៅបាទហ្នឹងហើយអញ្ចឹងឥឡូវសរុបមកគឺថា100កេះសម្រាប់100កេះទៅវិញអូដល់ហោហៀមដល់ហោហៀមច្រើនហ្មងបាទមានក្រូនសានមកហើយមានដល់ទៅមានដល់ normal មកក៏នៅម៉ាក់មានសូមបញ្ជាក់ថាទាំងភេសជ្ជៈបើកំឡុងក្រូនសានក៏ដូចជាទឹកបរិស័ទការតិចនេះគឺសម្រាប់ចៃជូនទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់លោកអ៊ំលពូអ្នកមីងទាំងអស់ដែលធ្វើដំណើរនៅតាមដងផ្លូវទាំងអស់ដែលឃើញក្រុមការងាររបស់យើងហើយនឹងបបកញ្ញាមហាសង្គ្រាមតែចៃតាមផ្លូវនឹងហ្មងទៀតគ្រប់សុខតែអស់នឹងចឹងគឺថ្ងៃទី1ណាប្រិមិត្តរបស់យើងកម្មវិធីកំចែងទេវតារបស់យើងគឺបានធ្វើទៅនឹងយកគណៈកម្មដងយើងកាន់តែពិសេសចង់និយាយថាដោយសារតែបបកញ្ញាមហាសង្គ្រាមរបស់យើងស្អាតស្អាតអូស្អាតស្អាតអូយកាប់សេរីមកចូលរួមទៀតថាតែចេះគេមើលស្អាតនេះដល់តែស្អាតហើយលេងគាត់លេងគោកាត់ជីវិតណាពីណាមកលេងគាត់ឈប់ធ្វើ stop នឹងមកអង្គុយតែតែពេលនោះយើងប្រយ័ត្នប្រយែងបបកញ្ញាមហាសង្គ្រាមទៅព្រោះលោកជួនកាគាត់ចែកទឹកសុតទៅលេងមិនចែកទឹកសុតអីក្តីបបកញ្ញាយើងទៅបាត់ក៏មើលបាត់បបកញ្ញាអស់លេងក្តីយើងទៅបាត់អស់លេងហើយបបកញ្ញាក៏អត់ប្រកាយទៀតអត់ទៀតចាំដល់បីគ្នាបានទៅផងហ៎នេះអត់ដឹងហ៎មិនថាឲ្យតែទឹកសុតទៅកូនឲ្យទឹកសុតក្តីយើងទៅបាត់អស់លេងអត់ទេកណោះមានអ្នកយកទឹកសុតមួយតែមិនចង់មើលទៀតតែដល់ឡាំយកខោគេដល់ពីគេចែកដល់គ្នាយកមកចាំញ៉ាំមកគាត់ចាថាគ្នាបាទថ្ងៃទី1គឺកម្មវិធីរបស់យើងគឺថ្ងៃទី1ណាប្រិមត្តរបស់យើងគឺកម្មវិធីកំចែងទេវតាយើងធ្វើម្ដងនេះគឺយើងធ្វើគ្រប់ stop តែម្ដងចាំប្រិមត្តចាំអត់មើលថាតើ stop ណាដែលមានកម្មវិធីកំចែងទេវតាជាមួយនឹងប្រិមត្តនេះ stop របស់យើងអត់បាទបាទហ្នឹងហើយពេលហ្នឹងយើងភ្ជាប់ជាកំប៉ុងដែរត្រូវទេភ្ជាប់ហ្នឹងហើយភ្ជាប់ជាកំប៉ុងដូចគ្នាប្រិមត្តរបស់យើងនេះគឺបើស្រឡាញ់ញ៉ាំទិញកំប៉ុងពីខ្ញុំអីចឹងទៅណាលេងតតអីចឹងទៅនេះក៏មានទិញពីកានិកាមកតែកម្មកានិកាហ្នឹងចាមនៅអូយដល់ម៉ោងតែម្ដងចាតោះដល់ម៉ោងសិនឯងសម្រាប់សិនឯងបានសុំសម្រាប់មួយផ្លែសិនប្រិមិត្តរបស់យើងចាំម៉ោងក្រោយយើងតោះជាបន្តទៀតណោះបានថ្ងៃចឹងក៏ផ្លេចកូប៉ុងប្រិមិត្តរបស់យើងគឺ1.3ដុល្លារណាសម្រាប់លោកអ្នកដែលគាត់ទិញគឺគាំទ្រទៅដល់ខាងបបកញ្ញាមហាសង្គ្រាម ABC បាទដើម្បីឲ្យពួកគាត់គឺពួកយើងក៏ចង់ដឹងដូចគ្នាដែរមែនទេនៅក្រោយពីថ្ងៃ6 7 8ជាពិសេសយប់ថ្ងៃ8នេះប្រិមិត្តរបស់យើងចាំអត់ថាអ្នកណាម្នាក់ដែលគាត់បានក្រឹងមកគាត់បប